ជំរាបសួរអ្នកនរគ្នាស្វាគមន៍សាថ្មីមកកាន់ការសម្រាយរឿងលីគីយ៉ុងរបស់យើងបន្តទៀតហើយអ្នកមកថ្មីកុំភ្លេចជួយចុច Subscribe ដាក់សញ្ញារូបកណ្ដឹងម្នាក់មួយផងដើម្បីឲ្យខ្ញុំឆាប់បាន 1K អញ្ចឹងកុំឲ្យខាតពេលវេលាយូរតោះចាប់ផ្ដើមនៅពេលនេះយើងបន្តពីការចោទសួររវាងយ៉ុងសុងជាមួយនឹងឌុងហ្គូសួរទៅលើលីគីយ៉ុងរបស់យើងថាយោ Commander ឬក៏យោ Archer ហើយលីគីយ៉ុងរបស់យើងក៏បាននិយាយថាខ្ញុំយក Magicពួកនោះស្ដាប់ហើយក៏បានបាក់ចង្កេះផឹងហើយឌុងហ្គូក៏បាននិយាយថាវាមិនគួរសោះតែបងឯងមិនយក Commander ហើយយើងសងបានសួរទៅកាន់លីគីយ៉ុងថាលីគីយ៉ុងមិនបានជាឯងជ្រើសរើសមេឃចឹងហើយបរោះខ្ជូតលីគីយ៉ុងរបស់យើងក៏បាននិយាយតបថាគ្រាន់តែអារម្មណ៍ហ្នឹងហើយក៏បានគិតក្នុងចិត្តថាអាចយ៉ាងไรនេះវាពិបាកចិត្តនៅពេលដែលយើងមិនយក Archer មូលហេតុដែលយើងមិនយក Archer នោះក៏ដោយសារតែនៅក្នុងជំរឿនរបស់យើង Archer មិនមែនជាជំរឿនរបស់យើងទេដោយសារតែយើងមិនល្អនៅក្នុងការប្រើប្រាស់រាងកាយទេចំណែកឯ Clash Commander វិញវាគួរឲ្យចង់យកដែរប៉ុន្តែវាបោកតម្លៃត្រឹមតែមួយតែប៉ុណ្ណោះប៉ុន្តែបើប្រៀបធៀបជាមួយនឹង Magic វិញវាល្អជាងក៏ដោយសារតែវាមិនអាក្រក់ទេសម្រាប់ការឡើងកម្រិតនៃបញ្ញាដែលខ្ពស់ស្រាប់ហើយនោះហើយក៏វាបានបូកទៅលើម៉ាណាដែលគ្មានសោះរបស់យើង3ផងដែរដែលជារបស់ថ្មីសម្រាប់យើងដោយការបូកបន្ថែម3ទៅលើម៉ាណាដែលយើងមិនមានសោះពិតជាល្អមែនតើភ្លាមនោះ system ដែលបានចេញពីការជ្រើសរើសខ្លះនោះក៏បានប្រាប់ថាលីគីយ៉ុងរបស់យើងនឹងបូកបន្ថែម3បន្ទុកទៅលើបញ្ញាជាមួយនឹងបូកបន្ថែម3បន្ទុកទៅលើម៉ាណាដែលជា effect របស់ Clash Magic ហើយនឹងទទួលបានចំណេះដឹងមូលដ្ឋានអំពី Magic បន្តមក system បានចាក់បញ្ចូលទៅកាន់លីគីយ៉ុងរបស់យើងហើយបន្តមកលីគីយ៉ុងរបស់យើងក៏បានបើក starter window ដើម្បីមើល ability របស់ខ្លួនយើងឃើញថាលីគីយ៉ុងអត់ទាន់ទទួលបាន title ទេដើម្បីទទួលបាន title system តម្រូវឲ្យលីគីយ៉ុងធ្វើការឲ្យខ្លាំងជាងមុនហើយអ្វីដែលសំខាន់លោតមកថ្មីនោះគឺជា Clash Effect គឺ system បានផ្ដល់ឲ្យចំណេះដឹងនៃ basic របស់ Magic ទៅកាន់លីគីយ៉ុងរបស់យើងហើយជាមួយនឹង stat លីគីយ៉ុងរបស់យើងឡើងម៉ាណាចំនួន3ហើយបន្តមកទៀតលីគីយ៉ុងក៏បានទៅឆែកមើល overview ហើយ system នៅតែ deal អញ្ចឹងថាយ៉ាងណាក៏នៅតែ on ដែរនិយាយទៅ system បានសរសើរលីគីយ៉ុងដោយរបៀប deal ថាលីគីយ៉ុងនឹងគ្មានទេពកោសល្យទេហើយគ្មានម៉ាណាសោះប្រោយដែលទទួលបានម៉ាណាដោយសារ Clash ហ្នឹងគឺវាសំណាងហើយមិនបាច់ចាំរំពឹងថាអ្នកនឹងរីកចម្រើនជាមួយនឹង Magic ទេហើយមិនបាច់ចាំរំពឹងខ្ពស់ពេកទេបើសិនជារំពឹងខ្ពស់ពេកវានឹងខកចិត្តកាន់តែធំនិយាយទៅ starter window ហ្នឹងនិយាយមកជន់ផលិតលីគីយ៉ុងរបស់យើងហ្មងហើយលីគីយ៉ុងក៏បានគិតថាវាមិនអន់ពេកទេយ៉ាងណាក៏វាមានប្រយោជន៍ដែរគិតហើយលីគីយ៉ុងរបស់យើងក៏បាននិយាយទៅកាន់ឌុងហ្គូថាយ៉ាងណាមិញឌុងហ្គូឯងបានជ្រើសរើសខ្លះហើយនៅហើយឌុងហ្គូក៏បានឆ្លើយថាតែក៏ប៉ុន្តែខ្ញុំទទួលបាន option ដែលជ្រើសរើសខ្លះនឹងដូចគ្នាហើយមាន2ខ្លះគឺ Shieldman ហើយនិង Priest ប៉ុន្តែខ្ញុំអត់តដឹងថាខ្ញុំត្រូវជ្រើសរើសអីបងបន្តមកពីអ្នកនោះលើអញ្ចឹងហើយក៏បាននិយាយថាយក Shieldman បាទគេថាពីអ្នកនេះនិយាយតាណាគ្នាឡើងដូចប្តីប្រពន្ធអញ្ចឹងអត់យល់ទេតើចូលសាច់រឿងអញ្ចឹងវិញហើយឌុងហ្គូក៏បាននិយាយថាប៉ុន្តែ Priest ពីអ្នកនោះក៏បាននិយាយថាយក Shieldman ឌុងហ្គូលើហើយក៏បានធ្វើតាមទាំងមុខដោយសារខ្ជូតហើយលីគីយ៉ុងក៏បានសួរទៅកាន់ឌុងហ្គូថាម៉េចនឹងអូនឯងយកអីគេមិញហើយឌុងហ្គូក៏បានលើក shield មកញញឹមឡើងស្រស់សង្ហាហើយក៏បាននិយាយទៅកាន់លីគីយ៉ុងថាដោយអ្វីដែលលបងបាននិយាយខ្ញុំគឺជា Shieldman ចាប់ពីឥឡូវនេះតទៅហើយលីគីយ៉ុងក៏បាននិយាយទៅកាន់ឌុងហ្គូថាល្អអរអូនជ្រើសរើសបានល្អហើយលីគីយ៉ុងរបស់យើងបានគិតក្នុងចិត្តថាល្អដែរមានខែលសាច់ជាផ្លូវការមួយបន្តមកយងសុងក៏បាននិយាយថាអបអរសាទរអ្នកទាំងពីរហើយតើយើងគួរតែត្រឡប់ទៅវិញឥឡូវអត់ហើយក៏បាននិយាយបន្តទៀតថាមិនពេលអញ្ចឹងតែយើងគួរបែងចែកស្បៀងអាហារដោយរបៀបណាហើយលីគីយ៉ុងក៏បានតបថាតែពេលនេះគ្រប់គ្រាន់សម្រាប់ខ្ញុំហើយនឹងឌុងហ្គូហើយអញ្ចឹងសម្រាប់យកទាំងអស់ទៅតែអើយមិនអីទេបើឯងយកទៅឲ្យអ្នកដទៃទៅបន្តមកយងសុងក៏បានធ្វើមុខអត់ដឹងនិយាយមែនអរគុណហើយបន្តមកយងសុងក៏បាននិយាយថាខ្ញុំអរគុណអ្នកហើយសម្រាប់ការគិតគូរដល់កាន់ក្រុមរបស់ពួកយើងនេះហើយសាច់រឿងបានកាត់ទៅដល់ជំរំរបស់យងសុងយើងឃើញថាមានកញ្ញាម្នាក់បានសួរទៅកាន់ជីយេរបស់យើងសួរថាយងសុងនឹងកាលមកវិញហើយពួកនឹងបានឲ្យតែយងសុងនឹងត្រឡប់មកវិញលឿនអាងបានអាហារយកមកដល់ជំរំហើយដល់គ្នាឃើញអញ្ចឹងខ្ញុំគិតថាល្អហើយដោយសារតែឥឡូវមើលទង្វើទៅបាទយើងឃើញថាមានបរិមម្នាក់ហ្នឹងក៏ឃ្លានខ្លាំងមែនតើហើយគាត់ក៏បានសសុំជីយេ
นมปังมวยจุ่มเฮียงหายจีเจก็บ้านcách từ ao môiจุ่มเฮียงก็เป็นแต่nó bây giờ vô từ ao nó xong tại chi dễ ban tụm lẹ nằm băng môi chùm hiên nó chọt từ đấy nó bây giờ bà nó ra về đây dùng mà nhằm cửa này hai quan vậy tha good boy khi mà đá trong rồi bò ly cái giống của bạn mà đó đòi vô cả hai mau chùm môi đầm bay chai oi bộ kế rồi bạn chơi riêng sẵn hai mình đến mà rồi chi dễ của bạn chinh mà vô một vô mon một tua dòng sống hai của bạn này vậy từ can trong giống đòi biết được chi chút rồi xong long snack rồi bây nè cái nó cũng bông đầm mơ cho ngon lên mình đến sau đó mình bảo mình nè ba mươi xông vô vùng với pi ly cái dòng bà dưỡng rồi lý cái dòng bà dưỡng các bạn mình lọ một từ can bảo nó mình tết và tóm món các bạn bay một chánh vừa ở bờ rồng mình nè nó keng từng trâu đây mà đón rồi đúng của các bạn số từ can ly cái dòng thế trong là bông bọn em cầm rong trong chai nhà ha oi từ can Phuket đấy lý cái giống của bạn prap từ can đúng gu thế dừng prap anh hơi dừng mình mẹ nhẹ phơi ca và lên thiệt đấy đúng gu của bạn tọp thế trời ơi mình nói về mình phơi dừng mưa tạt cọp ấy đấy lý cái giống của bạn tọp từ mình thế prap Phuket nó tới bờ trong nhắm vào can là what more đồng bay thì xoay rồi ha luôn anh đây lý cái giống bờ dương là mình khu các bạn là cha dạ một bon này chú các bạn xâm lấn từ khơi chi dễ còn bông tài chai ha từ can mình nút không chùm rồng nút đòi miên phiếp nhỏ nhâm strike mình tên rồi lý cái dòng bởi dân của bạn kết không chết đồng pi chi gì thế lợi dân kết bị vía niếng chỉ nè tụi tôi khó tra từng nè không chùm rồng nè nè bé đại kim trồng sống ngọn này niếng chỉ bảo hết mình u đại tuần sau chỉ mùi nè clang hay clang chỉ mùi nè sao vậy chỉ một lượt tháng nè bé đại kim trồng sống ngọn nữa niếng nè khai từ chỉ đắt này chùm rồng mùi nè cái đôi hai lì cái dòng bà dân của bạn cờ lấy từ mưa mà nôn nó trong chùm rồng tiền o ní hai các bạn khơi bua kê miền nam nhiều nhom soi ri ri để là không thua ca đôi một cái đêm crom hai sắp tại lì cái dòng bà dân của bạn cờ lấy từ hơi hai dán cùng bông đại lớp thô đằng kia đằng anh đá đôi luôn tôi tới lực đùm thô và phần này cầu lực rút hay hai dán này cứ chỉ mấy mình nè để bạn thực chấtហើយក៏ជាមនុស្ស introvert ផងដែរនៅពេលដែលគេនិយាយស្ដីបន្ទោសឲ្យគឺបានត្រឹមតែសុំទោសទេហើយលីក៏យើងបើយើងក៏បានគិតថាហេតុផលខ្លះយើងគិតថាយើងអាចយល់បានហើយថាហានយ៉ាងរបស់យើងកំពុងតែទទួលការប្រព្រឹត្តបែបណានៅទីនេះហ្នឹងគិតហើយលីក៏យើងបើយើងក៏បានប្រាប់ទៅឌុងហ្គូថាឌុងហ្គូក៏បានតបវិញថាបាទលបងហើយលីគីយ៉ុងរបស់យើងក៏បាននិយាយទៅវិញថាបងណៃនៅចាំចុងហានយ៉ានណត់ពួកយើងជួបគ្នានៅម្សិលមិញហ្នឹងហើយឌុងហ្គូក៏បានឆ្លើយតបទៅវិញថាបាទជាក្មេងស្រីម្នាក់ដែលបងឯងជួយម្សិលមិញហ្នឹងមែនអត់លបងបន្តមកលីគីយ៉ុងរបស់យើងក៏បានហុចអាហារទៅឲ្យឌុងហ្គូរួចនិយាយថាណែយកនេះទៅឲ្យនាងទៅហើយមើលថែនេះឲ្យបានល្អហងហើយឌុងហ្គូក៏បាននិយាយថាបានបងប៉ុន្តែមិនក៏ភ្លាមអញ្ចឹងឌុងហ្គូឆ្លើយហើយក៏បានធ្វើមុខអូanh song sai bọn anh như thế này ha hay các bạn này vậy từ can ly kỳ dòng thế nhom đắng là bon sống tục chất một căn bác đúng gú cho bà sân chỉ riêng bài ní không hay tôi bởi dân các bạn slide tha dân tục hỏi ai hay chăng á thì theo một đúng gú cả thà tôi dân sẽ lạnh hàn giá nó nè bình tô mốt ly kỳ dòng bởi dân các bạn sầm lăng tầm mơ trong hàn dán hay các bạn kết không chật thà han chan bỏ dân ơi mơ tên nè bật có chỉ ở cầm lăng hay nằng ai can là hơi miên tập bộ dân té đây chỉ nè mơ thay nè ban lõ trời ơn nè tay này mẹ làm tha đấng con được bề đề nên này mà nè chùi nè cầm lông bề đề nè sói nâng bị bạn chất trời ơn han chan bật cứ thà nè chia cầm đặt xin rồi bỏ à tua của dân hai đúng của bạn ta từ can han chan hay các bạn sai ta hay han chan tha hey បងស្រីបាទឌុងគូចាប់ផ្ដើមហៅហាន់យ៉ានថាបងស្រីហើយបាទដោយចាប់ទុកហាន់យ៉ាននឹងជាបងថ្លៃភ្លាមនោះឌុងគូជាមួយនឹងលីគីយ៉ុងក៏បានឃើញមិនដឹងជាអាប៉ែមកពីណាម្នាក់បានហុចនំប៉័ងមួយឲ្យទៅកាន់ហាន់យ៉ានហើយក៏បាននិយាយថាណែយកវាទៅហើយហាន់យ៉ានក៏បានអរគុណហើយលីគីយ៉ុងឃើញអញ្ចឹងហើយក៏បានគិតក្នុងចិត្តថាឈប់សិនតើអាប៉ែនេះមកពីណាដល់ត្រឹមនេះសាច់រឿងនៃ chapter ទី6ក៏ត្រូវបានបញ្ចប់ហ
អ្នកនរគ្នាដែលមិនទាន់ចុច Subscribe ក៏ចុច Subscribe ដាក់សញ្ញារូបកណ្ដឹងម្នាក់មួយផងដើម្បី load notification នៅពេលដែលខ្ញុំ upload វីដេអូថ្មីៗអញ្ចឹងអរគុណច្រើនអ្នកនរគ្នាបាយបាយ